សួស្តីបងប្អូនទាំងគ្នាថ្ងៃមុនយើងបានជួបគ្នាហើយអំពីការសិក្សាពីមេរៀនវគ្គមុនអញ្ចឹងវគ្គនេះយើងនឹងមកសិក្សាពីការរៀនពីជំនាញរបស់យើងដែលមានរៀនពីពីពាក្យអញ្ចឹងពីវគ្គមុនយើងបានសិក្សាអំពីការផ្ញើជើងនិងរៀនពាក្យផ្ញើជើងផ្សំនឹងស្រាក់មែនទេអញ្ចឹងពេលនេះយើងមកមើលការផ្ញើជើងផ្សំនឹងស្រាក់ដែលគួរផ្សំមួយពាក្យមួយពាក្យបង្កើតបានជាពាក្យមួយមួយល្បះឬក៏ពាក្យមួយឃ្លាតោះឥឡូវនេះយើងមកមើលពាក្យរបស់យើងចង់សិក្សាពីគេតោះអញ្ចឹងពីវគ្គមុនយើងបានសិក្សាហើយអំពីការជំនាញផ្ញើជើងរបស់យើងអញ្ចឹងពេលនេះយើងមកមើលការអានជំនាញរបស់យើងតើពាក្យទាំងអស់ហ្នឹងគេចង់និយាយពីអីណាតោះឥឡូវយើងមើលរៀនពាក្យរបស់យើងគេថាម៉េចស្វាស៊ីស្វាស្វាយស្វាយស្វាយតុំអញ្ចឹងពួកយើងចេះអានអត់ក្មេងៗទាំងអស់គ្នាត្រូវដឹងថាបើសិនជាបងប្អូនមិនអាចអានបានគឺមិនអាចដឹងពីអត្ថន័យថាគេសេចង់និយាយពីអីអញ្ចឹងទាំងអស់គ្នាគឺត្រូវព្យាយាមសរសេរអាននិងអីគេនឹងមិនទិញឲ្យចាំខ្លួនឯងតោះឥឡូវរបស់យើងគេថាម៉េចគេថាស្វាស៊ីផ្លែស្វាយទុំអញ្ចឹងផ្លែស្វាស៊ីផ្លែស្វាយទុំហ្នឹងគេសរសេរមានជំនឿអ្នកវិញខ្លះដែលគប់សំគ្នាឥឡូវយើងមើលសរចង្វរស្វរដាក់ស្រៈអាស្វាសរសម្រាប់ពីសើមែនទេដាក់ស្រៈអ៊ីស៊ីផចំណោផ្លដាក់ស្រៈអែផ្លែសរចង្វរស្វរដាក់ស្រៈអាស្វាស្វាយកស្វាយស្វាយណាសោរៈអំតុំអញ្ចឹងយើងអានចូលគ្នាមកអានម៉េចស្វាស៊ីផ្លែស្វាយតុំឃើញទេអញ្ចឹងពាក្យរបស់យើងនេះគឺគេចង់មានន័យពីអីស្វាស៊ីផ្លែស្វាយតុំនឹងមានន័យម៉េចមានន័យអាសត់ស្វាហ្នឹងវាឃើញផ្លែស្វាយតុំបន្តមកវាក៏ទៅស៊ីមែនទេតែស៊ីហ្នឹងស៊ីម៉េចស៊ីហ្នឹងដូចពាក្យដែលយើងចំណាំនិយាយថាហូបអញ្ចឹងហូបឬក៏ញ៉ាំអីអញ្ចឹងតែពាក្យថាស៊ីនេះគឺមានប្រើសម្រាប់សត្វណាស់យល់ឡើយតើឥឡូវនេះយើងមើលមកពាក្យយ៉ាងមួយទៀតគេថាម៉េចគេនិយាយថាថ្ងៃនេះមេឃក្តៅស្អុះស្អុះស្អាប់អញ្ចឹងពាក្យស្អុះស្អាប់នេះយើងបានសិក្សាមែនទេពីម៉ោងមុនពីក្នុងវគ្គមុនណាពាក្យស្អុះស្អាប់ដល់ពេលយើងកំពុងតែប្រកបជំនាញផ្ញើជើងបន្ទាប់មកវាក៏មានផ្សំនឹងស្រាក់ហើយបង្កើតបានជាពាក្យឃ្លាមួយឃ្លាដើម្បីឲ្យយើងរៀនឥឡូវនេះគឺយកមកគូផ្សំចូលគ្នាបង្កើតបានជាមួយបាទទៅណាពេលអញ្ចឹងឃើញអត់មានពាក្យនេះក៏សិក្សាហើយឃើញអត់តាមពិតពាក្យនេះថ្ងៃស្អែកនេះគឺមួយឃ្លាអត់ណាអានេះមួយឃ្លាទៀតមួយទៀតឃើញអត់តោះមកយើងយកបងវាចូលគ្នាឃើញអត់ពេលយើងបងចូលគ្នាហើយតោះមកយើងសរុបវាចូលគ្នាមកបានមិនពីមួយឃ្លាមួយឃ្លាហ្នឹងពេលយើងសរុបចូលគ្នាបានអីគេបានថាថ្ងៃនេះមេក្តៅស្អុះស្អាប់អញ្ចឹងយើងយល់អត់ពាក្យថាថ្ងៃនេះមេក្តៅស្អុះស្អាប់មានន័យថាថ្ងៃនេះក្តៅខ្លាំងមិនសូវជាមានខ្យល់អាកាសឯងអញ្ចឹងធ្វើឲ្យយើងនឹងមានមិនបែកញើសហើយយើងមានអារម្មណ៍ថាស្អុះស្អាប់ណាក្តៅហើយស្អុះស្អាប់ចុះអញ្ចឹងជាងអាចអានបានថាមេសំទុះថ្ងៃនេះមេក្តៅស្អុះស្អាប់ចុះណាជាងជំនួសមកពាក្យរបស់យើងមួយទៀតនិយាយថ្មីថាអ៊ំអ៊ំអីស្មៃបោចស្មៅដាក់ក្នុងស្បោអញ្ចឹងយើងបង្កបានទេថាអទៅសាប់អដាក់ស្រអ៊ំអ៊ំបើយើងអានចំគឺបើយើងអានទៅទៅគឺអ៊ំមែនទេតែដល់ពេលយើងអានចឹងសលេងរៀងធំរៀងពុំស្គាល់ទេចឹងនេះគេស
សជាមួយស្មោស្អាស្មាញស្មាញអ៊ំស្មាញអីទៀតបោអោបោចុះបោចសជាមួយស្មោស្អាស្មៅដោស្អាដាងកោដាតោចដាក់កោចំណោខ្នោដល់ទៅក្នុងងក្នុងសជាមួយស្មោដល់ស្អោស្បោងស្បោបាទអញ្ចឹងយើងអាចតាមសរុបចូលគ្នាមកអ៊ំស្មាញបោចស្មៅដាក់ក្នុងស្បោចុះណាយើងស្គាល់នេះស្បោគឺសេះស្បោសជាមួយស្បោស្បោមកស្បោស្គាល់ស្បោអត់បងប្អូនស្បោស្បោថងដូចជាថងយើងដាក់អីវ៉ាន់ហ្នឹងនឹងគេហៅថាស្បោណាចុះស្គាល់តែដើមស្មៅរបស់យើងអាដុះនៅលើវាកន្លែងណាវាវាគឺវាដុះស្មៅខៀវខៀវទីណាក៏មានតែស្មៅអញ្ចឹងឥឡូវយើងមកមើលពាក្យយើងមួយទៀតគេចាំនិយាយប្រៃគេថាថ្ងៃស្អែកពូស្វាត់ទៅច្រូតស្រូវនៅឯស្រែអញ្ចឹងពាក្យអែនេះគឺជាគេស្រាក់ពេញពេញតួប៉ុណ្ណេះអញ្ចឹងគេថាម៉េចថ្ងៃស្អែកពូស្វាត់ទៅច្រូតស្រូវនៅឯស្រែអញ្ចឹងយើងដឹងហើយណាថាពូស្វាត់ហ្នឹងថ្ងៃស្អែកគាត់នឹងទៅច្រូតស្រូវនៅឯវាស្រែអញ្ចឹងគឺគេចង់បង្ហាញប្រាប់យើងពីអត្តន័យរបស់វាគេចង់និយាយពីពូស្វាត់នេះចង់និយាយឲ្យពូស្វាត់ហ្នឹងតែស្អែកគាត់ទៅច្រូតស្មៅនៅឯស្រែទៅច្រូតស្រូវនៅឯស្រែគាត់ណាចុះក្នុងមេរៀនហ្នឹងយើងមានពាក្យក្នុងមេរៀនវគ្គមុនមានពាក្យប៉ុណ្ណឹងបើពេលយើងគប់សំចូលគ្នាគឺបង្កើតបានពាក្យហ្នឹងណាបន្ទាប់មកទៀតយើងនៅមានមេរៀនថ្មីទៀតនៅក្នុងវគ្គក្រោយយើងនឹងជួបគ្នានៅក្នុងមេរៀនថ្មីពេលនេះយើងសម្រាប់ប៉ុណ្ណឹងវគ្គក្រោយយើងនឹងជួបគ្នាទៀតបាយបាយ